ដែលបើកបរយានជំនាញទាំងអស់តែម្ដងចាប់ពីព្រោះក្រសួងសាធារណការនិងដឹកជញ្ជូនគឺបានចេញសេចក្តីជូនដំណឹងហើយថារលអ្នកបើកបរយានជំនាញគ្រប់ប្រភេទតែម្ដងចាគឺត្រូវតែភ្ជាប់ជាមួយនឹងឯកសារ4សំខាន់សំខាន់នៅជាប់ខ្លួនជានិច្ចដូច្នេះចង់ដល់ថាតើឯកសារទាំងអស់នោះគឺមានអ្វីខ្លះសូមតាមដានទាំងអស់គ្នាតែម្ដងថ្មីថ្មីនេះក្រសួងសាធារណការនិងដឹកជញ្ជូនបានសង្កេតឃើញថា មានបងប្អូនប្រជាពលរដ្ឋខ្មែរមួយចំនួនជាពិសេសអ្នកបើកបរយានយន្តបានសម្ដែងមតិនៅតាមបណ្ដាញទំនាក់ទំនងសង្គមពាក់ព័ន្ធនឹងឯកសារដែលត្រូវភ្ជាប់មកតាមខ្លួនពេលបើកបរយានយន្តធ្វើចរាចរណ៍នៅលើផ្លូវថ្នល់ក្រសួងសាធារណការនិងដឹកជញ្ជូនមានកិត្តិយសសូមជំរាបដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាជៀសថាចាប់ពីឆ្នាំ2017មក ក្រសួងសាធារណការនិងដឹកជញ្ជូនបានធ្វើការកែតម្រង់តាមប្រព័ន្ធបច្ចេកវិទ្យាទំនើបដោយបានបញ្ជូនខ្ទួរអកកូតលេខឯកសារបានបើកបោះយញ្ញុនបានសម្គាល់យញ្ញជំនីវិញ្ញាបនបត្រទូនពាណិជ្ជលក្ខណៈបច្ចេកទេសយញ្ញជំនីជាលិខិតអនុញ្ញាតឲ្យយញ្ញុនធ្វើអាជីវកម្មដឹកជញ្ជូននិងឯកសារពាក់ព័ន្ធមួយចំនួនទៀតដើម្បីងាយស្រួលគ្រប់គ្រងដោយនេះ ដើម្បីចូលរួមអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកក្រសួងសមធ្វើការណែនាំដល់អ្នកបើកបរយានយន្តធ្វើចរាចរណ៍នៅលើផ្លូវថ្នល់ត្រូវមានឯកសារភ្ជាប់តាមខ្លួនដែលរួមមាន1បានបើកបរយានយន្តតម្រូវឲ្យប្រើប្រាស់ឯកសារច្បាប់ដើម2បានសម្គាល់យានចម្ណីអាចប្រើប្រាស់ឯកសារច្បាប់ថតចម្លង ករណីបានសម្គាល់យានជំនិះនេះມັນមាន QR code តម្រូវឲ្យមានការបញ្ជាក់ពីស្ថាប័នមានសមត្ថកិច្ចលើច្បាប់ថតចម្លងនោះទៅអាចប្រើប្រាស់ជាផ្លូវកាបាន3វិញ្ញាបនបត្រត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះនេះជាអាចប្រើប្រាស់ឯកសារច្បាប់ថតចម្លង4ចម្ពោះយានយន្តដែលប្រកបអាជីវកម្មដឹកជញ្ជូនទំនិញឬអ្នកដំណើរ ត្រូវភ្ជាប់តាមខ្លួនបន្ថែមនៅលិខិតអនុញ្ញាតឲ្យយានយន្តធ្វើអាជីវកម្មដឹកជញ្ជូនអាចប្រើប្រាស់ឯកសារច្បាប់ថតចម្លងក្រសួងសាធារណការដឹកជញ្ជូនសង្ឃឹមយ៉ាងមុតមមថាបងប្អូនប្រជាពលរដ្ឋទាំងអស់នឹងចូលរួមសហការអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់